ក៏ក្រាក់ទៀតហើយម៉ាដាមយោធ្លាប់តែល្អមានទំនួលខុសត្រូវឥឡូវបោកលុយកូនតុងទីនរាប់លានដុល្លារជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនច្បាស់ជាស្គាល់ម៉ាដាមយោដែលជាអ្នកលក់អនឡាញដល់ល្បីឈ្មោះម៉ាដាមយោធ្លាប់តែល្អទំនួលខុសត្រូវឥឡូវដោយសារទឹកលុយបោកកូនរាប់លានដុល្លាររួមទាំងដល់ថ្ងៃដេញហើយបែរជាលេះគ្រប់មិនតុងទីនបាត់អាខុនបាន អ្នកដេញមុនមានអីណាស់តែអ្នកដេញក្រោយមិនតាន់ដល់ថ្ងៃដេញផងគេរត់បានពលរដ្ឋលាប់លេចលឺថាដីនៅកណ្ដាលខេត្តប្លង់ធំធំសុទ្ធតែម៉ាដាមយោទៅទិញភាពលុបលន់នាំឲ្យមនុស្សបាត់ភាពជាមនុស្សខ្លាយទៅជាសត្វដេរិឆានយកលុយទៅសោយសុកលុយបានមកពីញើសឈាមក្តៅក្រហាយកូនបងធម្មតាតែដេញបានគឺឆ្លើយថាដោយសារមេមានបញ្ហា គាត់សម្រាលកូនហើយមកដោះស្រាយជូនវិញឥឡូវប្លុកអស់ហើយអាខុនប្តីប្រពន្ធទាំងគ្រួសារសំដីលុយសុទ្ធតែកំព្រាបគាត់នឹងចេកាគាត់ប្រភេទមនុស្សខុសគ្នាខុសមែនខុសត្រង់ណាគាត់មិនទាន់ដេកគុកតែចេកាកំពុងនៅក្នុងគុកហើយបង្កើតភាពយន្តខ្នាតខ្លីឌឺដងមេដែលខ្សែធនឥឡូវគាត់មិនបានខ្សែធនទេគឺវិចលុយរត់តែម្ដងមេរៀនឃើញហើយច្បាប់ស្រុកខ្មែរ ក្លៀតកូនចូលគុកកូនយំស្រែករកម្ដាយគួរឲ្យសង្វេងសង្ឃឹមថាបងមិនបណ្ដោយឲ្យកូនបងគួរឲ្យអនុញ្ញាតធម្មមហាជនសង្វេងដូចមេដែលធ្លាប់ដៀលដៀមដាមលេបខាយចុះបងចេញមកសងលុយដោះស្រាយលុយនឹងទោះបងជឿច្បាប់ស្រូបទាញចក្រវាលយ៉ាងណាតែបាបកម្មនៅតែមានចូលគុកហើយត្រូវស្លាប់ទៅទូលលុយគេរាប់សិបពាន់ឆ្នាំណាបង ចាពេលនេះល្បីនៅក្នុងបណ្ដាញសង្គមទៀតហើយម៉ាដាមយោដែលប្រិមិត្តមួយចំនួនធំច្បាស់ជាស្គាល់គាត់ថាគាត់គឺជាអ្នកលូអនឡាញដល់ល្បីឈ្មោះមួយរូបហើយលឺថាពេលនេះគឺគាត់បានបោកលុយកូនតុងទីនរាប់លានដុល្លារ Facebook ក៏ប្លុកចោលទាំងគ្រួសារតែម្ដងតាក់ទងមិនបានយោងតាមគណនីផ្សារធម្មជាតិកសិករខ្មែរគាត់ក៏ជាកូនតុងទីនមួយរូបដែលត្រូវបានមេប្រមូលលុយរត់ចោលបាត់ទៀតផងបងប្អូនទាំងអស់គ្នាឃើញហើយដដែលបញ្ហាតុងទីន ដំបងល្អតែចុងក្រោយរត់យកលុយរាប់លានដុល្លារទៅបានចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងពរមានីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា